ៅភ្ជុំឆ្នាំនិងណាស់ងួនបងនឹងអូននាំគ្នាទៅភ្ជុំឯណាយើងក៏ទៅវត្តក្រពើហាឬវត្តចំប៉ារៀងស្អីណាមៀងបងឆ្នាំនីណាយើងសបាយផ្ដំចង់ទេពធីតាអរញ្ញល្អណាស់តែនៅមិនឈ្នះអ្នកស្រអែមបងទេសបាយបានប្ដីសសាយើងក៏ដើរទៅលេងនៅមាត់ទន្លេទៅអស់ឆ្ងាយផុតពីភ្នែកគេរសៀលទៅទេចង់យើងត្រឡប់វិញអូឡាណាស្ងួនបងនឹងអូននាំគ្នាទៅភ្ជុំឯណាយើងក៏ទៅវត្តក្រពើហាឬវត្តចំប៉ារៀងស្អីណាមៀងបងឆ្នាំនីណាយើងសបាយផ្ដំចង់ទេពធីតាអរញ្ញល្អណាស់តែនៅមិនឈ្នះអ្នកស្រអែមបងទេសបាយបានប្ដីសសាយើងក៏ដើរទៅលេងនៅមាត់ទន្លេទៅអស់ឆ្ងាយផុតពីភ្នែកគេរសៀលទៅទេចង់យើងត្រឡប់វិញអូឡាណាOh, oh, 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 oh,
ដាកាច់ការយកមកបូជាអីធូបបំផសងជាតិនេះសុំជួតែស្រស់នួនល្អព្រះអើយជួយផងគុំមើលបងណាំចិត្តបងចប់ស្នេហ៍តែបូផា